បាទលោកអ្នកនាងកញ្ញាជាទីមេត្រីនេះក៏ជារឿងគួរឲ្យអស់សំណើចមួយដែរនៅពេលដែលពូកំពុងតែទទួលបានឯណាសញ្ញាបត្រកិត្តិយសពីការកសាងសន្តិភាពហើយនឹងកំពុងតែប្រកាសសង្គ្រាមជាមួយនឹងពលរដ្ឋខ្លួនឯងក្មួយប្រុសរបស់លោកនឹងក៏អាចនឹងប្រឈមមុខនឹងការដាក់ទណ្ឌកម្មពីបទឆបោកអនឡាញឯនឹងជាដើមឥឡូវនេះយើងងាកមករឿងដ៏រសើបមួយទៀតហើយដែលកំពុងតែមានការវែកញែកពេញបណ្ដាញសង្គមវែកញែកពេញទៀមកាហ្វេវែកញែកពេញផ្ទៃប្រទេសហើយក៏រហូតដល់មានការចាប់ដាក់ពន្ធនាគារជាបន្តបន្ទាប់ដែរនោះគឺរឿងការពារព្រំដែនកម្ពុជាជាពិសេសព្រំដែនកម្ពុជាវៀតណាមនឹងតែម្ដងលោកអ្នកនាងបានជ្រាបហើយបញ្ហាព្រំដែនកម្ពុជាវៀតណាមនៅតែជារឿងដ៏ចម្រូងចម្រាសនិងជាចំណុចដ៏រសើបមកដល់សប្ដាហ៍នេះរដ្ឋាភិបាលរបស់ត្រកូលហ៊ុននេះតែងរងការចោទប្រកាន់ថាបានធ្វើឲ្យបាត់បងបូរណភាពនិងអធិបតេយ្យភាពកម្ពុជានឹងទៅប្រទេសវៀតណាមហើយបានអនុញ្ញាតឲ្យជនអន្តោប្រវេសន៍វៀតណាមនឹងចូលមកដល់ខុសច្បាប់នឹងរាប់លានអ្នកនៅក្នុងប្រទេសកម្ពុជាចំណែកអ្នកដែលឈឺឆ្អើរឿងបញ្ហាព្រំដែនវិញត្រូវក្រុមគ្រួសារត្រកូលហ៊ុននិងបព្វពួកនឹងចាប់គម្រាមកំហែងចាប់ដាក់គុកជាបន្តបន្ទាប់ជាបន្តទៅទៀតនេះលោកថាថៃនឹងឡើងមកបកស្រាយថាតើកន្លងមកនេះអ្នកណាខ្លះហើយដែលក្រុមគ្រួសារតកូលហ៊ុននេះចាប់ដាក់ពន្ធនាគារពីរឿងការខ្វល់ខ្វាយរបស់គាត់តាក់ទងនឹងរឿងបញ្ហាព្រំដែនឃើញថៃហើយអីហ្នឹងថ្ងៃនេះមើលមុខដូចកន្លោះហ្នឹងនេះអរគុណលោកបាទអូខេថៃកុំឲ្យខាតពេលយើងមានពេលតិចមែនទែនថាតើមកដល់ពេលនេះអ្នកណាខ្លះហើយដែលត្រូវលោកហ៊ុនសែនគម្រាមកំហែងធ្លាប់គម្រាមកំហែងធ្លាប់ចាប់ដាក់គុកហើយនឹងកំពុងតែនៅពន្ធនាគារបាទអរគុណលោកចន្ទបុត្រមកដល់ពេលនេះគឺមានពលរដ្ឋខ្មែរច្រើនណាស់ដែលរងគ្រោះដោយសារការឈឺឆ្អើរឿងទឹកដីការបញ្ចេញទេរឿងព្រំដែនហ្នឹងខ្ញុំសូមលើករឿងទី1ហ្នឹងគឺព្រះមហាក្សត្រតែម្ដងគឺរាជវង្សតែម្ដងជាអ្នកទទួលរងការគំរាមខ្លាំងណាស់ពីរដ្ឋាភិបាលលោកហ៊ុនសែនដែលថានឹងចង់បដូររបបចោលតែម្ដងដោយសារតែការនោះព្រះអង្គមិនចង់ចោះទៅលេខាលើសិទ្ធិសញ្ញាពេញបន្ថែមរឿងព្រំដែនហ្នឹងឯងករណីកន្លងមកអ្នកនយោបាយនឹងក៏រងគ្រោះច្រើនដែរដូចជាលោកសំរងស៊ីលោកសំរងស៊ីកន្លងមកធ្លាប់បានចុះទៅព្រំដែននៅឯខាងស្រុកចន្ទ្រាខេត្តស្វាយរៀងហ្នឹងកាលពីឆ្នាំ2009ហើយគាត់បានដកបកគោលព្រំដែនខ្មែរអដកបកគោលព្រំដែនដំរីបង្គោលព្រំដែនចំនួន6ដើមដែលកំណត់បង្គោលព្រំដែននៅទីនោះហើយទីបំផុតទៅត្រូវបានលោកហ៊ុនសែនប្តឹងទៅតុលាការហើយតុលាការបានកាត់ទោសឲ្យលោកសំរងស៊ីនឹងជាប់ពន្ធនាគារ2ឆ្នាំកាត់ទោសកម្បាំងមុខដោយសារតែលោកសំរងស៊ីនៅក្រៅប្រទេសប៉ុន្តែក្នុងពេលជាមួយគ្នានឹងគឺអាជ្ញាធររបស់លោកហ៊ុនសែននឹងបានចាប់ឃុំខ្លួនមនុស្សពលរដ្ឋខ្មែរជាម្ចាស់ដីនៅព្រំដែននឹងដែលបានចូលរួមជាមួយលោកសំរងស៊ីនឹងគឺចំនួន2នាក់គឺមានលោកព្រំជានិងលោកស្រីមាសស្រីនឹងឲ្យជាប់ទោស12ខែបាទប៉ុន្តែបានគាត់បានជាប់គុកជាង9ខែ20ថ្ងៃក៏ដោះលែងវិញទៅដោយមានការកាត់ទោសតម្រឹមមូលហេតុដែលដកនឹងគឺលោកសំរងស៊ីបានចោះទៅគឺឃើញថាបកគោព្រំដែននឹងគឺបោះចំនៅលើដីស្រែពលរដ្ឋខ្មែរតែម្ដងហើយគាត់ក៏បានដកបកគោនឹងកវាត់ចោលទៅហើយក៏មានទោសទណ្ឌនឹងគឺករណីលោកសំរងស៊ីក្រោយមកទៀតលោកសំរងស៊ីក៏បញ្ចេញមតិរឿងព្រំដែននឹងក៏ត្រូវបានតុលាការកាត់ទោសឲ្យជាប់ពន្ធនាគារនឹងដល់10ឆ្នាំដែរហើយនឹងពីនេះជាប្រាក់នឹងដល់65លានរៀលដែរបាទដោយសារលោកហ៊ុនលោកសំស៊ីចោទថាលោកហ៊ុនសែននឹងបានធ្វើឲ្យបាត់បង់ទឹកដីកម្ពុជាទៅប្រទេសវៀតណាមដូច្នេះសរុបទៅគឺលោកសំស៊ីជាប់ទោសចំនួន12ឆ្នាំបាទ
អឹមក្រៅពីនឹងទេលោកកឹមសុខាលោកកឹមសុខាហ្នឹងក៏ធ្លាប់មានប្រវត្តិជាប់ទោសរឿងព្រំដែនដែរកាលនោះគឺមានលោកកឹមសុខាផងហើយនឹងប្រធានគណៈបកប្រជាធិបតេយ្យមូលដ្ឋានគឺលោកយេងវិរៈមានក្រុមការងាររបស់លោកកឹមសុខាដូចជាលោកប៉ាងឿនទៀងជាដើមហើយនឹងប្រធានបញ្ជុសបុកឃុំគឺលោកម៉មសំណងដូហ្នឹងក៏ត្រូវបានអាជ្ញាធរចាប់ឃុំខ្លួនដែរដោយសារការនោះគឺលោកកឹមសុខានិងលោកយេងវិរៈនិងលោកប៉ាងួនទៀងអីហ្នឹងគឺពួកគាត់បានរៀបចំប្រពតិវិសំណុះ10ធ្នូនៅស្តាតអូឡ িম্প ិកហើយប៉ុន្តែក៏មានបដាមួយដែលលើកថាដែលលើកដែលសរសេរនៅក្នុងហ្នឹងថារបបលោកហ៊ុនសែនហ្នឹងបានកាត់ទឹកដីប៉ុន្តែមិនមែនបដាហ្នឹងគឺមានពលរដ្ឋសរសេរប៉ុន្តែត្រូវបានចាប់ខ្លួនយុទ្ធឃុំនៅក្នុងពន្ធនាគារនឹងរយៈពេលខ្លីហើយក៏បានដោះលែងវិញទៅរឿងជំរងចម្រាស់ច្រើនទៀតក្នុងពេលហ្នឹងលោកមុំសំណងដូនឹងគឺជាប់ពន្ធនាគារដោយសារការសម្ភាសប្រធានគណៈកម្មការព្រំដែនកម្ពុជាប្រទេសបារាំងហើយនឹងពិភពលោកគឺលោកសៀនពេងសែពាក់ព័ន្ធទៅនឹងការចុះសន្ធិសញ្ញាពេញបន្ថែមឆ្នាំ2005ហ្នឹងបាទរបស់លោកហ៊ុនសែនហ្នឹងថាធ្វើឲ្យបាត់បង់ទឹកដីទៅកម្ពុជាប្រទេសកម្ពុជាទៅវៀតណាមហ្នឹងគឺលោកមុំសំណងដូក៏ត្រូវបានចាប់ដាក់ពន្ធនាគារដែរដោយសារសម្ភាសនៅក្នុងវិជុហ្នឹងហើយចំណែកឯប្រធានគណៈកម្មការព្រំដែនកម្ពុជាប្រទេសបារាំងនិងពិភពលោកគឺលោកសៀនពេងសែហ្នឹងក៏មានដីកាតាមចាប់ខ្លួនដែរបាទអឹមក្រៅពីនឹងទេគឺលោករងឈុននៅក្នុងឆ្នាំ2005ដោយលោកមុតលោកជិតបានជ្រាបហើយថានៅក្នុងឆ្នាំ2005ហ្នឹងគឺរឿងក្តៅកកុកណាស់រឿងព្រំដែនហ្នឹងចាំងពីពេលនោះដោយសារថាលោកហ៊ុនសែនបានសាររើសិទ្ធិសញ្ញាបំពេញបន្ថែម2005ដែលចោះដែលឲ្យមានការទទួលស្គាល់ឡើងវិញហ្នឹងសិទ្ធិសញ្ញាដែលត្រូវបានចោះកាលពីទសវត្សរ៍80ដែលវៀតណាមត្រួតត្រាកម្ពុជាហ្នឹងត្រូវបានលោកហ៊ុនសែនសាររើឡើងវិញហើយខ្ញុំនឹងបញ្ជាក់លម្អិតបន្តិចទៀតត្រង់ចំណុចនេះប៉ុន្តែខ្ញុំចង់បញ្ជាក់ថាក្នុងពេលហ្នឹងឯងគឺក្រុមសមាជិកក្រុមប្រឹក្សាឃ្លាំមើលកម្ពុជារួមមានលោករងឈុនលោកជាមនីលោកឆាំឆានីលោកអៀចណាលោកម៉ែនណាតលោកប៉ាងសុខឿនឯហ្នឹងគឺពលរដ្ឋខ្មែរពេលហ្នឹងតំណាងរាស្ត្របកប្រឆាំងហ្នឹងក៏មានប្រតិកម្មខ្លាំងណាស់ហើយក្រុមសមាជិកក្រុមប្រឹក្សាឃ្លាំមើលកម្ពុជាហ្នឹងបាននាំគ្នាចេញសេចក្តីថ្លែងការណ៍ហើយប្រកាសពាក្យបូកាន់ទុកនៅមុខរដ្ឋសភាថាដីខ្មែរនឹងបាត់បង់ទៅដោយសារសិទ្ធិសញ្ញាបំពេញបន្ថែមហ្នឹងក៏ត្រូវបានលោកហ៊ុនសែនតាមចាប់ខ្លួនហើយធ្វើឲ្យក្រុមពួកគាត់នឹងរត់ភៀសខ្លួនជាច្រើនអ្នកចេញមកក្រៅប្រទេសទល់នឹងសពថ្ងៃហើយលោករងឈុនពេលនោះត្រូវបានចាប់ទៅដាក់ពន្ធនាគារអស់រយៈពេល3ខែបាទហើយក្រោយមកទៀតលោករងឈុនហ្នឹងក៏ជាប់ចាប់ដាក់គុករឿងព្រំដែននឹងដែរដែលជាប់គុករយៈពេល20ខែគឺពេលដែលលោកចោះទៅជួបប្រជាពលរដ្ឋដែលរងគ្រោះបាត់បង់ដីនៅខេត្តត្បូងឃ្មុំថាដីស្រែដីចការរបស់គាត់នឹងត្រូវបានបោះព្រំដែនទៅនឹងគឺធ្វើឲ្យបាត់បង់ទៅវៀតណាមហើយប៉ះពាល់ទៅលោករងឈុនចោះទៅជួបពលរដ្ឋខ្ញុំនៅចាំពេលនឹងនៅពេលដែលលោករងឈុនត្រឡប់មកពីព្រំដែនវិញគាត់ក៏ធ្វើបទសម្ភាសការពិតធ្វើសម្ភាសជាមួយអាស៊ីសេរីតែម្ដងហើយយើងក៏បានឃើញប្រជាពលរដ្ឋប្រាប់លោករងឈុនអំពីការបាត់បង់ទឹកដីឲ្យជាដើមខ្ញុំនៅចាំច្បាស់ពុះព្រោះលឿងហ្នឹងកើតមកដុំនៅពេលសម័យមានកូវីដណាបាទបាទលោកខ្ញុំបាទគឺលោករងឈុនហ្នឹងជាប់អំ20ខែលើកទី2ហើយក្នុងពេលហ្នឹងគឺមានលោកស៊ូងសុភ័ណ្ឌដែលជាប្រធានគណៈបកផ្នែកឈ្នះហ្នឹងក៏ទៅមើលទៀតដើម្បីថាឲ្យតើឃើញជាក់ស្ដែងនូវការលើកឡើងរបស់លោករងឈុនអត់ហើយពេលត្រឡប់មកវិញលោកក៏លើកឡើងថាពលរដ្ឋខ្មែរឯងមានការបាត់បង់ទឹកដីអីស្ដៀងដោយការលើកឡើងរបស់លោករងឈុនហ្នឹងក៏ត្រូវបានចាប់ដាក់ពន្ធនាគារដែរក្រៅពីនឹងទេគឺតំណាងរាស្ត្រគណៈបកប្រឆាំងមានលោកអ៊ុំសំអាងលោកខុងសុខហ៊ុនហ្នឹងក៏ជាប់ទោសលោកខុងសុខហ៊ុនជាប់មួយឆ្នាំលោកអ៊ុំសំអាងតំណាងរាស្ត្របកប្រឆាំងហ្នឹងគឺជាប់2ឆ្នាំហើយចាប់ខ្លួនទាំងមានអភ័យឯកសិទ្ធិជាតំណាងរាស្ត្រទៅទៀតនឹងការនោះយកទៅដាក់ពន្ធនាគារតែម្ដងដោយសារការដែលលោករិះគន់រឿងបញ្ហាព្រំដែនហើយតាក់ទងនឹងរឿងប្រាផែនទីអីជាដើមហើយក្រៅពីនឹងទេលោកជនបទមនុស្សសំខាន់ច្រើនទៀតហ្នឹង
ដោយលោកកែមលីនេះតាមពិតទៅក្រៅតែពីការលើកឡើងអំពីទ្រព្យសម្បត្តិរបស់លោកហ៊ុនសែនក្រោយមកនោះហើយត្រូវបានបាញ់សម្លាប់នោះគឺលោកក៏បានធ្វើកិច្ចការងាររឿងព្រំដែនទន្ទឹមគ្នានឹងច្រើនដែរដូចជាការចុះសិក្សារយៈពេល100រាត្រីនឹងការលើកឡើងអំពីការបាត់កោះខ្មែរការបដូរកោះខ្មែរអីទៅជាឈ្មោះបរទេសអីជាដើមការសិក្សាតាមតំបន់ព្រំដែនហ្នឹងក៏ក្រោយមកមានការលើកឡើងពីរឿងទ្រព្យសម្បត្តិរបស់គ្រួសារលោកហ៊ុនសែនតាមការរកឃើញរបស់អង្គការ Global Witness ហ្នឹងក៏ត្រូវបានគេបាញ់សម្លាប់ទៅចុងក្រោយនេះយើងឃើញថ្មីថ្មីដែលកំពុងជាប់ឃុំហ្នឹងគឺសកម្មជនកិច្ចព្រមព្រៀងប៉ារីសតែម្ដងដែលបង្ហាញក្តីបារម្ភអំពីការបាត់បង់ទឹកដីខ្មែរគឺក្រុមលោកស្រួនស្រួនហើយនិងក្រុមការងាររបស់លោកប្រមាណអ្នកទៀតមានសកម្មជនម្នាក់ទៀតគឺលោក Thailand ហ្នឹងដែលទើបនឹងចេញពីពន្ធនាគារមិនទាន់ទាំងបានបាយនៅខាងក្រៅនឹងប្រមាណថ្ងៃបានឆ្ងាញ់មកផងហ្នឹងក៏ត្រូវបានចាប់យកទៅដាក់ពន្ធនាគារឡើងវិញដោយសារតែការជួចឆ្អាររឿងព្រំដែនហ្នឹងហើយក្រោយមកគឺមានយុវជនសង្គមពលរដ្ឋខ្មែរដែលបញ្ចេញមតិរឿងទឹកដីហ្នឹងក៏ចាប់ខ្លួនជាបន្តបន្ទាប់ដែរបាទបាទកុំភ្លេចស្ត្រីចុងក្រោយម្នាក់ពីខេត្តកំពង់ចាមនេះដែលចូលទៅសរសេរ comment នៅក្នុងការផ្សាយផ្ទាល់របស់លោកហ៊ុនសែននោះក៏ត្រូវចាប់ដាក់ពន្ធនាគារខ្ញុំចង់បើកវងចរអំពីស្ត្រីនេះម្នាក់បន្តិចថៃគាត់បានអ្វីដែលគាត់បញ្ចេញមតិហ្នឹងគាត់និយាយថាគាត់បារម្ភណាស់អំពីជនអន្តរប្រវេសន៍វៀតណាមនឹងចូលមកប្រទេសកម្ពុជាគ្រាន់តែបារម្ភប៉ុណ្្នឹងនឹងលោកហ៊ុនសែនក៏ឆ្លើយតបទៅវិញហើយឆ្លើយតបនឹងអត់ត្រូវទៅទៀតគាត់ឆ្លើយតបថាការពិតនឹងវៀតណាមមកនៅស្រុកខ្មែរនឹងតាំងតែពីសម័យបារាំងតាំងពីសម័យសង្គមរាស្ត្រនិយមអីនោះមកមិនមែនទើបតែហ្នឹងទេហើយអាការនិយាយនេះតាមពិតខ្ញុំធ្លាប់បកស្រាយម្ដងគឺជាការបោកប្រាស់ទាំងស្រុងតែម្ដងហេតុអីបានបោកប្រាស់យើងដឹងថាធ្វើត្បិតតែបារាំងធ្លាប់នាំវៀតណាមចូលមកធ្វើជាកម្មករចការកស៊ូចូលមកធ្វើការជំនាញអីខ្លះនៅប្រទេសកម្ពុជាមែនហើយបន្ទាប់មកទៀតក៏ហូរចូលមកច្រើនមែនក៏ប៉ុន្តែនៅពេលដែលសម័យរដ្ឋប្រហារឆ្នាំ1970 18មីនា1970ហ្នឹងលោកលន់ណុលរដ្ឋប្រហារលន់ណុលហ្នឹងគឺគ្រាន់តែថ្ងៃទី1នឹងភ្លាមហ្នឹងគឺថាចាប់បញ្ជូនជនជាតិវៀតណាមនៅស្រុកខ្មែរហ្នឹងបញ្ជូនចេញទៅទាំងវងទាំងវងធ្វើបាបធ្វើកម្មអីចឹងទៅបញ្ជូនទៅម្សារួចទៅហើយបន្ទាប់មកទៀតហ្នឹងនៅពេលដែលពួកខ្មែរក្រហមចូលមកហ្នឹងដំបងឡើយមកបើតាមយើងដឹងហ្នឹងតាមឯកសារប្រវត្តិសាស្ត្រហ្នឹងចូលមកដល់ដំបងភ្លាមហ្នឹងក៏បើកដៃឲ្យវៀតណាមត្រឡប់ទៅវៀតណាមសិនអ្នកដែលអត់ទាំទៅវៀតណាមនឹងសម្លាប់ចោលតែទាំងអស់នឹងតាមពិតសម្លាប់ចោលសឹងតែអស់ពីប្រទេសកម្ពុជាតជនជាតិខ្មែរនឹងក៏សឹងតែសម្លាប់ចោលសឹងតែអស់ពីប្រទេសកម្ពុជាទៅហើយនឹងដូច្នេះនឹងនិយាយថាជនជាតិវៀតណាមដែលនៅប្រទេសកម្ពុជារាល់ថ្ងៃនឹងដូចដែលអ្នកស្រីម្នាក់ពីខេត្តកំពង់ចាមត្រូវលោកហ៊ុនសែនធ្វើទុកបុកម្នេញដែលគ្រាន់បញ្ចេញមតិយោបល់ថាវៀតណាមនឹងមកសល់តាំងពីនាយមកវិជាការមិនសមរម្យសោះឡើយឆ្លៀតឱកាសនេះខ្ញុំចង់លើកសាររបស់សម្តេចព្រះនរោត្តមសីហនុតកតងទៅនឹងជនអន្តោប្រវេសន៍ប្រទេសវៀតណាមនឹងបន្តិចបាទខ្ញុំបានឃើញសារមួយរបស់សម្តេចព្រះនរោត្តមសីហនុអង្គការនឹងគាត់សរសេរចុះផ្សាយនៅថ្ងៃទី17ខែកក្កដាឆ្នាំ2003ហើយគាត់សរសេរនឹងគឺតកតងទៅនឹងជនអន្តោប្រវេសន៍វៀតណាមនឹងតែម្ដងសារនឹងខ្លីទេខ្ញុំសូមអានសារនឹងបន្តិចព្រះអង្គសរសេរថាគួរចោទសួរថាហេតុអ្វីបានជាជនអន្តោប្រវេសន៍វៀតណាមនៅព្រះរាជាណាចក្រទី2ព្រះរាជាណាចក្រទី2មានន័យថាសម័យបោះឆ្នោតក្រោយអ៊ុនតាក់នេះមានចំនួនតិចណាស់
ព្រះអង្គសួរអញ្ចឹងគួរចោទសួរថាហេតុអីបានជាវៀតណាមនៅសម័យឥឡូវនេះសម័យអីក្រោយរបស់ឆ្នោតអូនតាក់នេះមានចំនួនតិចណាស់បើប្រៀបធៀបទៅនឹងចំនួនជនអន្តោប្រវេសន៍វៀតណាមនៅសម័យសង្គមរាស្ត្រនិយមសម័យសង្គមរាស្ត្រនិយមហ្នឹងគឺជាសម័យគ្រប់គ្រងដោយសម្ដេចព្រះនរោត្តមសីហនុនឹងតែម្ដងគាត់សួរបែបហ្នឹងថាហេតុអីបានជាសម័យហ៊ុនសែននេះមានជនជាតិវៀតណាមនឹងតិចជាងសម័យដែលសង្គមរាស្ត្រនិយមហើយព្រះអង្គបានសរសេរបន្តថាខ្ញុំសូមលើកសម្ដីរបស់អ្នកឯករាជ្យជាច្រើនអ្នកដែលមិនរណោបគណៈបកណានិងសម្ដីរបស់ប្រជារាស្ត្រដែលរស់នៅជាប់ព្រំដែនជាមួយវៀតណាមដែលឲ្យដឹងថាជនជាតិវៀតណាមជាច្រើនលានអ្នកបានមករស់នៅពាសពេញក្នុងព្រះរាជាណាចក្រទី2ចំពោះបញ្ហានេះខ្ញុំមិនហ៊ានអាកាត់ទេអំពីចំនួនខាងលើត្បិតខ្ញុំគ្មានអំណាចគ្មានមធ្យោបាយនឹងធ្វើស្ថិតិចម្រឿនជនជាតិវៀតណាមក៏ប៉ុន្តែតាមមតិស្ដួចស្ដៅរបស់ខ្ញុំចំនួនជនជាតិវៀតណាមមានតិចគឺមកពីហេតុផលនេះហើយព្រះអង្គបានលើកហេតុផល4ដែលថាហេតុអីបានជានៅសម័យលោកហ៊ុនសែននេះសម័យក្រោយរបស់ឆ្នោតអូនតាក់នេះរាជាណាចក្រទី2នេះមានចំនួនជនជាតិវៀតណាមនឹងតិចជាងនឹងគាត់លើកហេតុផល4នេះសម្ដេចព្រះរដំសៀននោះហេតុផលទី1មកពីអ្នកមានអំណាចគ្មានចំណងធ្វើស្ថិតិជំរឿនជនជាតិវៀតណាមអត់មានចំណងធ្វើស្ថិតិទេមកប្រមាណក៏មកទៅទី2ជនជាតិវៀតណាមដែលចូលមកព្រះរាជាណាចក្រទី2នេះទទួលជាស្វ័យប្រវត្តិនៅសញ្ជាតិខ្មែរព្រមទាំងមានសិទ្ធិបោះឆ្នោតថែមទៀតផងទី3ព្រះអង្គសរសេរបន្តថាខ្ញុំបានសរសេរអត្ថបទសម្រាប់ប្រវត្តិសាស្ត្រនៅរាជធានីប៉េកាំងនាពេលថ្មីៗនេះថាជនជាតិវៀតណាមសពថ្ងៃនេះនៅកម្ពុជាមានតែស្ថានឯកអគ្គរាជរដ្ឋទូតសាធារណរដ្ឋសង្គមនិយមវៀតណាមទេត្បិតគាត់ជាតំណាងសាធារណរដ្ឋសង្គមនិយមវៀតណាមហើយពុំអាចធ្វើជាជនជាតិខ្មែរបានព្រះអង្គសរសេរអញ្ចឹងថាការពិតនឹងជនជាតិវៀតណាមនៅស្រុកខ្មែរនឹងមានតែឯកអគ្គរដ្ឋទូតនឹងហ្មងបានជាជនជាតិវៀតណាមពីព្រោះគាត់អត់អាចធ្វើជាជនជាតិខ្មែរបានកាលពីនឹងជនជាតិខ្មែរទាំងអស់ទី4ព្រះអង្គសរសេរថាជនរួមជាតិដែលបានទៅដល់ព្រំដែនហើយអ្នកស្រុកដែលរស់នៅភូមិជាប់ជាមួយវៀតណាមនិយាយថានៅសម័យសង្គមរាស្ត្រនិយមមានស្រុកភូមិជាច្រើនដែលជាប់ព្រំដែនកម្ពុជាវៀតណាមដែលឥឡូវស្រុកភូមិទាំងនោះបានក្លាយជាកម្មសិទ្ធិរបស់វៀតណាមហើយកងទ័ពគេបានបោះទីតាំងការពារយ៉ាងរឹងមាំជនជាតិខ្មែរដែលរស់នៅភូមិខាងលើមានផ្លូវតែមួយគត់គឺត្រូវរត់ចោលស្រុកកំណើតរបស់ខ្លួនឬក្លាយជាជនជាតិដើមភាគតិចរស់នៅលើស្រុកកំណើតរបស់ខ្លួននេះគឺជាការមើលឃើញជាទស្សនៈរបស់សម្ដេចព្រះនរោត្តមសីហនុហើយបើសិនជាសម្ដេចព្រះនរោត្តមសីហនុនឹងនៅមានជីវិតប្រហែលជាត្រូវជាប់ពន្ធនាគាររបស់លោកហ៊ុនសែនទៀតពីព្រោះតែហ៊ានតបាពីរឿងព្រំដែនបាទតាមពិតនៅសម័យលោកហ៊ុនសែននេះតាំងពីគាត់ធ្វើជារដ្ឋមន្ត្រីក្រសួងការបរទេសអីនឹងជាដើមនឹងក៏បានធ្វើច្បាប់ធ្វើអីនឹងច្រើនណាស់ដែលធ្វើឲ្យគេចោទថាច្បាប់ទាំងឡាយដែលលោកបានចុះហត្ថលេខាជាមួយភៀកគីវៀតណាមរបស់គាត់នឹងបានធ្វើឲ្យបាត់បង់ទឹកដីមានច្បាប់ខ្លះនឹងគឺជួយសម្រួលឲ្យជនជាតិវៀតណាមនឹងមករស់នៅទឹកដីខ្មែរនឹងបានដោយស្រួលឲ្យមានការការពារអីជាដើមរហូតដល់តែឲ្យដីនឹងប្រមាណរាប់សិបរាប់រយរាប់ពាន់ហិកតាអីទៅឲ្យជនជាតិវៀតណាមផងហើយខ្ញុំដឹងថាថៃក៏ត្រៀមខ្លួនច្រើនណាស់ក៏ប៉ុន្តែយើងទុកសម្រាប់ថ្ងៃពហុសប្តាហ៍ក្រោយចុះដើម្បីជជែកគ្នាពីបញ្ហានេះដែលហេតុថាមកពេលឱកាសនេះក៏ចាប់ត្រឹមនេះថាអរគុណថៃដែលបានរៀបរាប់ពីអ្នកណាខ្លះដែលធ្លាប់បានត្រូវលោកនាយករដ្ឋមន្ត្រីហ៊ុនសែនអតីតនាយករដ្ឋមន្ត្រីហ៊ុនសែនហើយនិងឪនាយករដ្ឋមន្ត្រីហ៊ុនសែនពេលនេះនឹងបានចាប់ដាក់ពន្ធនាគារហើយនឹងបន្តចាប់ដាក់ពន្ធនាគារជាបន្តបន្ទាប់ទៅនេះដូច្នេះយើងនឹងជួបគ្នារឿងនឹងទៀតហើយ
ថៃនឹងឡើងបកស្រាយអំពីថាតើហេតុអីបានជាលោកហ៊ុនសែននឹងរៀងសើបម៉េចឲ្យតែគេនិយាយអំពីរឿងព្រំដែននឹងរៀងដូចភ័យរៀងដូចព្រួយហើយចាប់គេដាក់គុកនឹងតើតើគាត់បានធ្វើអីខ្លះហើយសន្ធិសញ្ញាអីខ្លះកិច្ចព្រមព្រៀងអីខ្លះដែលគាត់បានចុះជាមួយនឹងសមាភាពគីវៀតណាមដូច្នេះអរគុណថៃតែប៉ុណ្ណេះសូមជម្រាបលាបាទបាទសូមអរគុណសូមជម្រាបលាបាទ